តងទៅដល់ត្រូវឡូអស៊ីអេមស៊ី3គ្រឿងមែនតើខ្ញុំធ្វើតែកត់សំខាន់ដៃស្មៅទៅដល់នេះទៅដល់ដាក់មកទៅដល់នេះក្រាមហ្នឹងដាក់ទៅដល់